ជាពុទ្ធវាលេងនឹងលវាយមានអីតែយើងមិនធ្វើអញ្ចឹងវាអត់នេះទេអបអាកាឲ្យមិនចេះស្រឡាញ់គ្នាក៏ខ្ញុំសុំណែគ្នាពុកអើសុំណែគ្នាបានខ្ញុំធ្ងរម្លេះហើយអញទៅមកកណីឲ្យមិនវាយខ្ញុំអើខ្ញុំនិយាយឡើយណាតាំងពីខ្ញុំកើតពីពុះអែខ្ញុំមកដល់ឥឡូវនេះខ្ញុំមិនដាច់ឃើញពូជណាខោកដល់ពុះហ្នឹងឯងប្រាប់ទៅពុះដីខ្ញុំនេះខោកណាពួកឯងមិនចេះនិយាយពីថាគុំបានគ្រួសារខ្ញុំរងថ្ងៃហ្នឹងកាលពីមុនណាផឹកស៊ីអាវ៉ាសែកដេកតាមចាំខោឲ្យឆ្កែលិតមាត់ហើយទៅពាក់មួយគេឡើងពេញធុំពីណាក៏គេស្អប់ដែរហើយមកធ្វើស្អីគេអាមានសាក់តិចតួចហ្នឹងមិនធ្វើការធុំតិចតួចហ្នឹងមិនមកធ្វើឯងខ្មើទៅអីហាជ្រេងគុំសាពុកហើយចាំមិនអាកូនហើយពីណាវាយណាសួរពីណាគេវាយអ្នកវាយណាវាវាយខ្ញុំអញ្ចឹងអាអ្នកវាយគេមុខគាត់ត្រង់ចាប់ពូសម្បើមែនខ្ញុំបាំងវាយយោវាយខ្ញុំសោះឲ្យអត់មើលមុខខ្ញុំទេតែខ្ញុំយកតែយកឲ្យខ្ញៅខ្ញុំទៀតមកតាខ្ញុំវាយចុះមកបានចាំមកឈាមចាំមកឈាមវាយខ្ញុំហើយល្អជើងដួលឈាមមកខ្លួនឯងខ្ញុំបាញ់តែខ្លួនឯងអត់គិតរកស៊ីអីទេកូនអើយពួកខំការឲ្យឲ្យមកចង់តែលេងគ្នាឈឺគ្នាវាយតែគ្នាអញ្ចឹងពួកឯងមិនចេះគប់អីក៏ខ្ញុំអត់លេងទេតែពូជវាថោកឯងតែចឹងនេះក៏ពូជវាថោកនេះអមួយនេះអាប្តីខ្ញុំហ្នឹងពូជវាថោកខ្ញុំអត់ចង់ចលក់រហូតទៀតទេខ្ញុំចង់លេងឲ្យដាច់ហ្មងខ្ញុំមិនដែលឃើញប្រុសណាថោកចឹងទេហេស្អីគេឈឺគ្នាតិចតិចងារដល់ពូជពូជខ្ញុំវាថោកបែនប៉ុន្តែពូជអ្នកឯងថោកជាងពូជខ្ញុំទៀតហេហើយមិនបានណាពូជខ្ញុំមកតែណាមកណានៅមានគេរាប់អានតែពូជយើងណាបើតាណាគេកិច្ចទៅនឹងគេស្អប់ពូជខ្ញុំគេរាប់អានភាសាឪអ្នកឯងទេហើយខ្ញុំទៅផឹកស៊ីមួយឪខ្ញុំពេលហើយអត់សងលុយគេពួកខ្ញុំអ្នកទៅពាក់គឺណាគេថោកជាងអ្ហាមិនក៏មកថាពួកខ្ញុំថោកចឹងពួកខ្ញុំក៏ចាស់ហើយគាត់អត់មានការងារធ្វើទេការងារគាត់ហ្នឹងដល់ពេលចាស់ទៅគេឲ្យធ្វើទៅទេគេឲ្យចូលនិវត្តន៍ឲ្យគាត់មានលុយមកពីណាអញ្ចឹងគាត់ពឹងលើគោប្រសាយបើគងប្រសាមិនលើអារឿងហ្នឹងមកគិតមកទៀតថោកទៀតមែនវាពូញ៉ាយថោកណាគេថោកថោកថោកខ្លួនឯងថោកពូញ៉ាយថោកពូថោកពូញ៉ាយថោកពុកខ្ញុំក្រុមលេងបានទេពុកលេងគ្នាមកពុកខ្ញុំក្រុមលេងបានទេពុកទេអ្នកក្រុមលេងបានណាអញក្រុមទ្រូងណាលេងគ្នាមកពុកអើឥឡូវគ្មានពួកអាណាបងយើងពួកអាណាទេវាថោកទាំងពីរហ្នឹងថោកអូយតែគាត់ពីអញវាយងប់ទៀតឡើយលើភ្លើងអាឡូតឡងហាឡូអីឲ្យពូចឡងឯងក៏ថោកមកឡែឲ្យកូនលឿនខ្ញុំដល់ពុះនេះពូក្រៅក៏គុកនេះហ្នឹងហើយតឡងឥឡូវចេះវាមកសុំគ្នាឲ្យខ្ញុំប្តេជ្ញាដៃវាលែងលះនេះទៀតហើយកូនយើងហ្នឹងណាកូនតឡងឯងកូនខ្ញុំហ្នឹងណាអឺឲ្យតឡងឯងមិនមកសម្រួលខ្លះទេអីអូទៅបានទេឡងអើយអីបងមិញមកខំគ្នាដល់ផ្ទះហ្នឹងអំចលោះគល់អស័យមកភ្នែកមិនឡើងវើវំហៀងហើយគល់អស័យអញ្ចឹងបានអញ្ចឹងត្រឡងអញ្ចឹងមិនអីលេងហ្មងណាវាលេងចោលស្រឡះទៅនៅក្នុងទួលខ្ញុំមកហៀងទៀតឡូវហើយអញ្ចឹងតាមហ្នឹងណាអឺបានហើយអញ្ចឹងនេះលោកកូនលេងតែកូនលេងតែវាថោកអឺបបនុកនៅទៀតអញធ្លាក់សាអស់រសាតាពីអ្នកឯងហ្នឹងហើយណាស់ដាក់អឺលេងលេងអបអសាតកូនលេងមកតាមបាញ់ហើយនុកទូនឲ្យអញ